Point សួស្តីប្រិយមិត្តខ្មែរលោកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីខ្មែរលោក Sport ជួបជាមួយនឹងខ្ញុំបាទតារានិងសិលាដែលថ្ងៃនេះពួកយើងទាំងពីរនឹងធ្វើការជម្រាបជូននូវព័ត៌មានសំខាន់សំខាន់ទាក់ទងទៅនឹងការដោះដូរកីឡាករនៅតាមបណ្ដាលលីកកំពូលរបស់អឺរ៉ុបជាស្ដាយដូចជាលីកកំពូលអង់គ្លេស Premier League និងលីកកំពូលអេស្ប៉ាញ La Liga គុំបញ្ជាក់ដែរថាការដោះដូរកីឡាករនេះគឺចាប់ផ្ដើមឡើងតាំងពីពេលបញ្ចប់រដូវកាលភ្លៀងរហូតដល់ថ្ងៃទី31ខែសីហានេះឥឡូវយើងសូមបង្ហាញអារម្មណ៍ទស្សនិកជនមកតាមដានព័ត៌មានដោះដូរកីឡាករនៅក្នុងលីកកំពូលអេស្ប៉ាញ La Liga ជាមុនសិនសេឡាតើសេឡាមានដឹងដែរទេថាតើការដោះដូរកីឡាករនៅលីកកំពូលអេស្ប៉ាញ La Liga គឺដល់ណាហើយបាទចំពោះលីកកំពូល La Liga ប្រទេសអេស្ប៉ាញវិញគឺទីមួយខ្ញុំសូមលើកយកនៅក្លឹបបាសេឡូណាដែលក្លឹបបាសេឡូណាគឺឆ្នាំនេះគឺគាត់បានលក់ចេញនៅកីឡាករឆ្នាំមួយរូបគឺណេម៉ាបាទគាត់ណេម៉ានេះគឺគាត់បានផ្ទេរទៅក្លឹបមួយក្លឹបអ្នកមានបារាំង Paris Saint-Germain ហើយក្នុងតម្លៃវិញគឺកំណត់ត្រា198,000 pounds គឺបានន័យថាណេម៉ាបានក្លាយជាកីឡាករមួយដែលថ្លៃជាងគេនៅលើពិភពលោកបាទហើយបន្ទាប់នោះគឺផុកបាគឺបានគាត់បានជំនួសដំណែងផុកបាហើយចំពោះការផ្ទេរនេះដែរគឺណេម៉ាគាត់បាននិយាយប្រាប់ថាគឺគាត់ចង់បាននៅ New Challenge គឺបានន័យថាគាត់ចង់បាននៅការប្រកួតប្រជែងថ្មីមួយនៅក្លឹបថ្មីរបស់គាត់បាទហើយចំពោះអ្នកគ្រប់គ្រងវិញគឺគេនាំគ្នាគិតថាណេម៉ានឹងគឺចង់ចេញដោយសារតែគាត់អត់ចង់ខ្លាចជាសមោលរបស់ Messi ដោយសារអីនៅបាសេឡូណានឹងគឺគាត់តែជាកីឡាករទី2បន្ទាប់ពី Messi ពួកអីគឺយើងដឹងស្រាប់ហើយថា Messi គឺគាត់ជាតារាឆ្នើមមួយនៅលើពិភពលោកយើងតាមដានតាពីសមត្ថភាពរបស់គាត់លេងបាល់គឺគាត់ដឹងហើយបាទហើយចំពោះការទិញនៅការទិញកីឡាករវិញគឺបាសេឡូណាឆ្នាំនេះគឺដូចជាអត់សូវមានសកម្មភាពអីច្រើនទេគឺគាត់ទិញចូល2នាក់តែកីឡាករ2នាក់ហ្នឹងដូចជាអត់សូវវាថាមានឈ្មោះបោះសម្លេងអីនៅតាមលីកបាទក្នុងនោះមានដូចជា Nelson Semedo ទិញពី Benfica គឺគាត់គឺជាខ្សែការពារហើយក្នុងតម្លៃក្នុងការផ្ទេរមកក្លឹបបាសេឡូណាគឺ£27,000,000បាទគូសំហើយតបាទហើយចំពោះកីឡាករម្នាក់ទៀតគឺ Gerard Delofo គឺគាត់បាសេឡូណាគឺទិញមកពី Everton ក្នុងតម្លៃ£12,000,000គាត់គឺជាខ្សែបម្រើបាទហើយចំពោះបច្ចុប្បន្ននេះគឺបាសេឡូណាគឺគាត់មានទទួលពាក្យចចាមអារ៉ាមជាច្រើនក្នុងការនាំយកកីឡាករ Philippe Coutinho ពី Liverpool គឺព័ត៌មានគឺចាប់ដើមមានរាល់ថ្ងៃតាក់ទងនឹងកីឡាតាក់ទងនឹងការទិញយក Coutinho មកកាន់ក្លឹប Camp Nou ប៉ុន្តែជាក់ស្ដែងគឺ Liverpool គឺគាត់បានរិះគន់គឺបដិសេធគ្រប់សំណើទាំងអស់នឹងបើតាមដឹងដូចជាទិញចង់ទិញយកមកចំនួនតំណែងណីមកបើតាមព័ត៌មានគឺបាសេឡូណាគឺគាត់ចង់ទិញមកចំនួនតំណែងអ៊ីណេស្តាទេបាទអូព្រោះអីអ៊ីណេស្តានឹងគឺគាត់វ័យគាត់គឺចាស់ហើយចឹងអាចនឹងថាឆ្នាំក្រោយគាត់អាចនឹងចាក់ចេញពីក្លឹបបាសេឡូណានេះបើតាមព័ត៌មានហ្នឹងណាជាក់ស្ដែងយ៉ាងម៉េចគឺយើងមានតែចាំមើលទាំងអស់គ្នាបាទហើយកីឡាករម្នាក់ទៀតក៏បាសេឡូណាគាត់ចង់ទិញដែរគឺដេមបេឡេរបស់ដកម៉ាន់គឺនឹងបានបាសេឡូណាគាត់ចង់មកចំនួនគាត់ទិញចង់យកមកចំនួនណេម៉ាបាទហើយកីឡាករទាំងពីរហ្នឹងគឺសិតតែបាសេឡូណាដាក់តម្លៃទៅថ្លៃថ្លៃជាពិសេសកូទីញ៉ូហ្នឹងលើកទី1គាត់ដាក់ឡើង£72,000,000ហ្នឹងបាទប៉ុន្តែត្រូវក្លឹបបដិសេធលើកដាក់លើកទី2ម្ដងទៀតគឺម្សិលមិញនេះឯងគឺក្នុងតម្លៃ £90,000,000គឺត្រូវបាន
លីវើពូលបដិសេធភ្លាមភ្លាមហើយត្រូវបានគ្រូបង្វឹកហ្នឹងថាកូទីញ៉ូមិនមែនសម្រាប់លក់ទេហើយចូលដល់មួយទៀតហ្នឹងគឺក្លឹបរៀលម៉ាឌ្រីតក៏ជាក្លឹបមួយក្លឹបកំពូលមួយរបស់ប្រទេសអេស្ប៉ាញដែរគឺម្ចាស់ជើងឯកឡាលីហ្គាដែរហើយឆេមពីនលីគឺពីរដងជាប់គ្នាទៀតបាទតែជាក់ស្ដែងសម្រាប់ទីផ្សារដោះដូររបស់ក្លឹបរៀលម៉ាឌ្រីតឆ្នាំនេះគឺបែរជាអត់សូវមានអីគួរឲ្យចាប់អារម្មណ៍វិញឬក៏អាចគាត់ថាក្លឹបចាប់ដើមចិត្តបិទទីផ្សារគឺគាត់សម្រុកទិញយកឬក៏យ៉ាងណាគឺយើងអត់ដឹងទេតែបច្ចុប្បន្ននេះគឺគាត់ទិញបានកីឡាករពីររូបតែទិញមកសិតតាពីក្លឹបដូចថាគួរសមបាទមានទៅក្លឹបរៀលម៉ាឌ្រីតហើយនិងអាតឡតិកូម៉ាឌ្រីតមានទៅជាកីឡាករដានីសេបាឡូសនិងធីអូហឺណាន់ដេសបាទហើយចំពោះការលក់ហ្នឹងបានយើងគាត់ថាគួរចាប់អារម្មណ៍គឺរៀលគាត់លក់ចែមអាសំដៅគឺគាត់ផ្ទេចែមទៅឲ្យបាយិនម្នាក់ក្នុងលក្ខខណ្ឌខ្ចីជើងបាទចំនួន2ឆ្នាំហើយចំពោះការផ្ទេគឺអាសំដៅគឺការឲ្យបាយិនខ្ចីជើងនេះគឺបាយិនក៏មានសិទ្ធិទិញផងដែរនៅពេលដែលកិច្ចសន្យា2ឆ្នាំហ្នឹងបានបញ្ចប់ហើយចំពោះកីឡាករមួយរូបទៀតហ្នឹងគឺអាល់វ៉ារ៉ូម៉ូរ៉ាតាគឺគាត់ពេលលេងនៅរៀលម៉ាឌ្រីតហ្នឹងគឺគាត់អាសាជាជាប់ជំរើសអត់សូវជាប់ជំរើស11នាក់ទេគឺច្រើនគាត់លោកស៊ីដាន់គាត់ដាក់បេនហ្សេម៉ាបាទបន្ទាប់មកម៉ូរ៉ាតាគាត់ពីច្រើនដាក់បំរុងទើបចឹងហើយក៏រៀលម៉ាឌ្រីតក៏សម្រេចចិត្តលក់ឲ្យឆេលស៊ីក្នុងតម្លៃថ្លៃដែរគឺ59លានផោនបាទបាទហើយចឹងចំពោះលីកអេស្ប៉ាញគឺមានតែប៉ុណ្ណឹងចំពោះកីឡាករដែលល្បីល្បីហើយចុះយើងទៅត្រឡប់ទៅមើលលីកអង់គ្លេសវិញម្ដងមើលថាតើមានអីកើតឡើងខ្លះក្នុងទីផ្សារដោះដូរកីឡាករនៅលីកអង់គ្លេសបាទបាទតកតងទៅនឹងលីកកំពូលអង់គ្លេស Premier League វិញគឺជាស្ដែងបើយើងនិយាយប្រៀបធៀបលីកកំពូលឡាលីហ្គានិង Premier League វិញគឺលីក Premier League វាមានការ challenge ច្រើនជាងមានការប្រកួតប្រជែងច្រើនជាងដោយសារតែនៅក្នុង Premier League គឺមានក្លឹបខ្លាំងជាច្រើនដូចជា Arsenal, Chelsea, Liverpool, Man U, Man City ជាដើមអញ្ចឹងហើយវាធ្វើឲ្យការប្រកួតប្រជែងកាន់តែស្វិតស្វាញជាក់ស្ដែងជើងឯងគឺផ្លាស់ប្ដូរឆ្នាំវាអត់នៅថេរជាប់ដូចនៅ La Liga ទេឥឡូវខ្ញុំបាទសូមយកក្លឹបវិស័យក្រហម Manchester United ជាដំបូងនៅក្នុងការដោះដូរកីឡាករក៏ដូចជាការលក់កីឡាករចេញដែរក្លឹប Manchester United បានបញ្ចប់ចំណាត់ថ្នាក់លេខ6រកាលមុនប៉ុន្តែនឹងមានសិទ្ធិអាចលេងនៅក្នុងពេលរង្វាន់ Champions League បានដោយសារតែពួកគេមានឈ្នះជាជើងឯក UEFA Europa League កាលពីរកាលមុនហើយក៏បានឈ្នះជើងឯក League Cup និង Community Shield ផងដែរហើយលោក Jose Mourinho នៅក្នុងទីផ្សារដូរកីឡាករនេះលោកត្រូវការកីឡាករ4នាក់ប៉ុន្តែឥឡូវហ្នឹងគាត់បាន3ហើយជាក់ស្ដែងដូចរូបលោកបានទិញបាននៅខ្សែការពាររបស់ Benfica កីឡាករ Victor Lindelof នៅក្នុងតម្លៃ31លានផោនកុងត្រារយៈពេល5ឆ្នាំដែលខ្សែការពាររូបនេះមានសញ្ជាតិស៊ុយអែតហើយតម្លៃច្បាស់លាស់របស់Victor Lindelof នោះគឺគាត់លេងជាខ្សែបម្រើកណ្ដាលនិយាយទៅគឺចាប់អាចនឹងចាប់ដៃគូជាមួយនឹង Smalling ឬក៏ Eric Bailly បានហើយកីឡាករទី2ដែលលោក Jose Mourinho ទិញបាននោះគឺខ្សែប្រយុទ្ធ Romelu Lukaku របស់ Everton គឺទិញនៅក្នុងតម្លៃ
ថ្លៃថ្លៃមែនតើនៅក្នុងលីកកម្ពុជាអង់គ្លេសហ្នឹងគឺរហូតដល់75លានផោនដែលធ្វើឲ្យកីឡាករសញ្ជាតិបែលហ្សិករូបនេះក្លាយជាកីឡាករថ្លៃជាងគេនៅក្នុងលីកកម្ពុជាព្រីមៀរលីកផ្ទាល់ហ្នឹងហើយកីឡាកររូបនេះគឺនឹងចុះកុងត្រាជាមួយនឹងម៉ែនយូ5ឆ្នាំហើយរូបគេក៏ជាខ្សែប្រយុទ្ធមុតស្រួយផងដែរជាក់ស្ដែងដូចជារដូវកាលមុនគឺរូបគេសុទ្ធបញ្ចូលទីបាន25គ្រាប់តាំងពីក្រោយ Harry Kane កុំអីនឹងបានលើកស្បែកជើងវាបាត់អូខេយើងចូលដល់កីឡាករចុងក្រោយរបស់ម៉ែនយូដែលទិញគឺ Neymar Matic ដែលទិញពីក្លឹបគូប្រជែង Chelseaជាស្ដែងកីឡាកររូបនេះគឺលេងជាខ្សែបំរើកណ្ដាលហើយម៉ែនយូទិញនៅក្នុងតម្លៃ40លានផោនកុងត្រារយៈពេល3ឆ្នាំចាំមើលម៉ែនយូអាចបញ្ចេញយកតម្លៃព្រីមៀរលីកបានទេពីព្រោះចំណាយលុយធំច្រើនដែរអញ្ចឹងណាដើម្បីពង្រឹងក្រុមហើយចំពោះការដោះដូរចំពោះការលក់ចេញនៅកីឡាករវិញគឺម៉ែនយូលក់នៅវិរៈបរោះរបស់ខ្លួនប្រធានក្រុមគឺ Wayne Rooney ទៅឲ្យក្លឹប Everton នៅក្នុងតម្លៃត្រឹមតែ10លានផោននេះដោយសារតែបាទដូចជាក្លឹបចាស់កាពេគាត់មុននឹងគាត់ចូលមែនយូគឺគាត់លេងឲ្យ Everton តាំងពីគាត់នៅទូតាំងពីថ្នាក់យុវជនរហូតដល់គាត់អាយុ18ឆ្នាំអញ្ចឹងទៅការជំនាន់លោក Sir Alex Ferguson អ្នកដឹកនាំលោកក៏បានចាប់អារម្មណ៍ខ្សែវិយុទ្ធវ័យក្មេងហើយក៏បានទិញរ៉ូនីមកលេងនៅក្នុងម៉ែនយូហ្នឹងហើយអស់រយៈពេល13ឆ្នាំក្រោយមកក៏រ៉ូនីសម្រេចទៅក្លឹបចាស់របស់គាត់វិញអាចដឹងមូលហេតុនេះបានរ៉ូនីសម្រេចចិត្តទៅអេវ៉ាតុនបើតាមខ្ញុំតាមដានព័ត៌មានគឺដោយសារតែរ៉ូនីគឺគាត់អាយុគាត់ធំចាស់ដែរហើយ32 33ហើយហើយទម្រង់លេងរបស់គាត់ក៏មានការធ្លាក់ចុះជាពិសេសហ្នឹងគឺគាត់បាត់បង់តំណែងជំរឿនដំបងផងទៀតអញ្ចឹងហើយធ្វើឲ្យគាត់នឹងអាចបាត់បង់នៅកៅអីជំរឿនទៀតអញ្ចឹងហើយបានគាត់ធ្វើឲ្យគាត់សម្រេចចិត្តទៅលេងនៅក្លឹបចាស់របស់គាត់វិញដើម្បីឲ្យមានកៅអីនៅក្នុងក្រុមជំរឿនជាតិអង់គ្លេសឡើងវិញហើយកីឡាករទី2ដែលម៉ែនយូលក់ចេញនោះគឺ Eden Hazard គឺលក់ចេញទៅឲ្យនៅស្ប៉ាញ Real Sociedad ដែលលក់ចេញនៅក្នុងតម្លៃគឺបិទចិត្តគឺយើងគេអត់បានបញ្ជាក់ថាតម្លៃប៉ុន្មានទេគូបញ្ជាក់ដែរថាកីឡាករចិនហ្សៃនេះគឺជាកីឡាករវ័យក្មេងសញ្ជាតិបែលហ្សិកលេងនៅក្នុងក្រុមជម្រើសជាតិបែលហ្សិកប៉ុន្តែប្រហែលឆ្នាំចុងក្រោយមកនោះគឺគាត់មិនបានជាប់ជម្រើសជាតិទេដោយសារតែគាត់ផ្លាស់ទៅលេងក្លឹបយើងអាចនិយាយបានថាក្លឹបនៅកម្រិតមិនសូវល្បីអញ្ចឹងណាដូចរដូវកាលមុនគឺគាត់លេងនៅក្នុងសាន់ដឺឡែនអញ្ចឹងណាបាទអញ្ចឹងហើយទៅធ្វើឲ្យគាត់បាត់បង់កៅអីជំរើសជាតិឥឡូវហ្នឹងគឺក្លឹបបានសម្រេចគាត់ទៅផ្ទៃគាត់យេផ្ទៃគាត់ទៅលេងនៅអេស្ប៉ាញវិញក្លឹបរៀលស៊ូស៊ីដេតបាទក្លឹបរៀលស៊ូស៊ីដេតចឹងហើយបាទក្នុងតម្លៃបិទចិត្តអូខេយើងសុំទៅកាន់ក្លឹបអេវ៉ាតុនដែលមិញហ្នឹងគឺខ្ញុំនិយាយតាក់ទងទៅនឹងរ៉ូនីផ្ទៃទៅអេវ៉ាតុនឥឡូវបើនិយាយពីក្លឹប Everton វិញគឺ Everton ទិញបានកីឡាករជាច្រើនដើម្បីពង្រឹងក្រុមប៉ុន្តែកីឡាករដែលល្បីមែនតើនោះគឺមានតែ Wayne Rooney មួយទេហើយតាក់ទងទៅនឹងការលក់ចេញរបស់ Everton វិញគឺលក់ចេញ
និយាយទៅគឺដូចតាក់តងគ្នាតែម្ដងការលក់ចេញហ្នឹងគឺពេលដែល Everton លក់ Rooney អឺទិញចូល Rooney បែរទៅជាលក់ Lukaku Lukaku វិញបាទលូលូកាគូហ្នឹងគឺតម្លៃដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងគឺ75លានផោនអូខេឥឡូវយើងតាក់តងទៅនឹងក្លឹបអាសណលវិញអាសណលវិញម្ដងគឺក្លឹបអាសណលក៏បានធ្វើការពង្រឹងក្រុមជាច្រើនផងដែរជាក់ស្ដែងដូចជាទិញខ្សែប្រយុទ្ធស្រួយតែម្ដងគឺឡាកាសាទេពីក្រុមលីយ៉ុងពីប្រទេសបារាំងគឺទិញមកនៅក្នុងតម្លៃអាយកតកម្មរបស់ក្លឹបតម្លៃកំណត់ត្រារបស់ក្លឹបគឺរហូតដល់ទៅ 46.5 លានផោនហើយនៅក្នុងកុងត្រារយៈពេល5ឆ្នាំតាមពិតទិញមកច្រើនប៉ុន្តែយើងលើកសុំលើកតើកីឡាករណាដែលមានឈ្មោះបោះសម្លេងល្បីទេអូខេបើនិយាយពីការលក់ចេញវិញគឺ Everton លក់អ្នកចាំសំទោសគឺ Arsenal លក់អ្នកចាំទី Sesani ទៅឲ្យក្រុមជួនទុះនៅក្នុងតម្លៃ10លានផោនឥឡូវយើងចូលមកកាន់ក្លឹប Chelsea វិញម្ដង Chelsea គឺដូចដែលសាលាបាននិយាយមិនចឹងគឺលក់ Real Madrid បានលក់ Alvaro Morata ទៅឲ្យ Chelsea បាទខ្សែប្រយុទ្ធរូបនេះគឺអត់សូវបានលេងនៅក្លឹប Real Madrid ទេដោយសារតែបានសមាស៊ីរ៉ូបាត់ហើយចឹងហើយទើបធ្វើឲ្យគាត់សម្រាប់ចឹងមកលេងនៅអង់គ្លេសវិញមុនពេលដែលគាត់ផ្លាស់មក Chelsea គឺមានពាក្យចចាមបារាមជាច្រើនថាគាត់នឹងអាចនឹងមកក្លឹប Man U ប៉ុន្តែជាក់ស្ដែង Man U បានទិញ Lukaku បាត់ទៅហើយទើបធ្វើឲ្យគាត់សម្រាប់ចិត្តចូល Chelsea វិញម្ដងហើយ Chelsea បាននិយាយពីរឿងលក់វិញគឺលក់ Neymar Dramatic ទៅឲ្យ Man U ខ្ញុំមិនដឹងមូលហេតុអ្វីបានជា Chelsea គាត់សម្រាប់លោកមកតិចទេពីព្រោះកាលពីម្សិលមិញដូចជា website ខ្មែរឡូតយើងហ្នឹងបានចុះព័ត៌មានម្ដងហើយគឺអ្នកចាត់ការលោក Antonio Conte ក៏មានការសោកស្ដាយផងដែរចំពោះការលោកមកតិចទៅឲ្យ Man U ហ្នឹងដោយប្រៀបធៀបដូចជាការបាត់បង់យ៉ាងធំអញ្ចឹងយើងមិនដឹងមូលហេតុអ្វីទេនៅក្នុងពិភពបាល់គាត់ប្រហែលជាមកតិចហ្នឹងគាត់ស្រឡាញ់ក្លឹប Man U ដែរព្រោះថានៅលើបណ្ដាញសង្គមបើតាមខ្ញុំមើលប្រឡងមកគឺគាត់ពាក់អាវ Man U មកបាទបាទអញ្ចឹងទៅគេអាចសង្កល់ឃើញថាអូប្រហែលជា Martin ហ្នឹងឆ្លាត់ Man U ហើយចង់ចូលរួមជាមួយ Manchester United បាទហើយមួយទៀតប្រហែលជាគាត់អាចនឹងបាត់បង់តំណែងពីព្រោះ Chelsea ក៏ទើបតែទិញកីឡាករ Bakayoko ពី Monaco ដែលកីឡាកររូបនេះគឺលេងរោដូចទៅនឹងមកទឹកចឹងអញ្ចឹងប្រហែលជាការបដរបស់បាកាយូកូមធ្វើឲ្យមកទឹកបាត់បង់ជំរឿនដំបងអីចឹងអញ្ចឹងបានគាត់សម្ដេចមកមែនញូដែរអូខេយើងងាកមកកាន់ក្លឹបឆៃលុយច្រើនដែរគឺ Manchester City Manchester City នៅក្នុងរដូវកាលនេះគឺចាយលុយច្រើនមែនទែនជាពិសេសគឺចាយលុយទៅលើខ្សែការពារផ្ទាល់តែម្ដងយុទ្ធសាស្ត្ររបស់លោក Pep Guardiola មិនដឹងថាគាត់រៀបយុទ្ធសាស្ត្រអ្វីទេនៅរដូវកាលក្រោយប៉ុន្តែគឺមុនបើរដូវកាលហ្នឹងគឺគាត់ទិញចូលខ្សែការពារឲ្យសុទ្ធតែថ្លៃថ្លៃចាស់ស្ដែងដូចជាកីឡាករ Walker គាត់ទិញមកពី Spurs នៅក្នុងតម្លៃ8កំណត់ត្រាខ្សែការពារគឺ53លានផោនកុងត្រារយៈពេល5ឆ្នាំបន្តមកទៀតគឺ
ម៉ាស៊ីទីទិញខ្សែបំរើអឺសំតោគឺខ្សែការពារស្លាប់ស្ដាំពីក្រុមអាតាវីសរៀលម៉ាឌ្រីតគឺកីឡាករដានីឡូគឺទិញមកនៅក្នុងតម្លៃ 26.9 លានផោកុងត្រារយៈពេល5ឆ្នាំដូចគ្នាមិនតែប៉ុណ្ណោះអឺម៉ាស៊ីទីក៏បានទិញនៅខ្សែបំរើស្លាផងដែរគឺកីឡាករ Bernardo Silva ពីក្រុម Monaco ដែលកីឡាករនេះគឺខ្ញុំមើលតាមខ្ញុំធ្លាប់មើលកីឡាករនឹងលេងគឺពិតជាមានតម្រងលេងល្អមែនទែនចាស់ស្ដែងគឺជួយឲ្យ Monaco ឡើងទៅដល់វគ្គពាក់កណ្ដាលផ្លាច់ព្រាត់នៅក្នុងពេលរង្វាន់ UEFA Champions League រដូវកាលមុនជួយ Monaco លើកពានលីគបារាំងបាទជួយ Monaco លើកពានលីគបារាំងផងដែរហើយកីឡាករនេះគឺត្រូវ Man City ទិញមកនៅក្នុងតម្លៃ43លានផោនកុងត្រារយៈពេល5ឆ្នាំដូចគ្នាដូចជាអស់ហើយដោយសារតែយើងលើកមកគឺសុទ្ធតែក្លឹបល្បីល្បីនៅក្លឹបមួយទៀតគឺ Liverpool អូបាទនៅ Liverpool មួយទៀតសុំទោសបាទនៅ Liverpool មួយទៀតហ្នឹងគឺខ្ញុំសូមឲ្យសិលានិយាយតែម្ដងទៅបាទ Liverpool ហ្នឹងគឺឆ្នាំនេះគឺគាត់ទិញចូលកីឡាករ3នាក់បាទមានដូចជា Mohamed Salah ទៅមកពី Roma Salah ហ្នឹងគឺដំបូងគាត់លេងនៅ Chelsea បន្ទាប់មក Chelsea ហ្នឹងគាត់ក៏លក់ឲ្យ Roma បន្តទៀតចុះបន្ទាប់មក Liverpool ក៏ទិញបន្តពី Roma ទៀតក្នុងតម្លៃ39លានផោនហើយនៅពេលដែល Salah គាត់ផ្ទេរចូល Liverpool ហ្នឹង Liverpool ក៏បានឆ្លងកាត់ការប្រកួត Pre-season អស់ច្រើនប្រកួតដែរគឺ Salah សឹងតែសុខចូលរាល់គ្រប់ការប្រកួតអញ្ចឹងវាអាចជាជួយឲ្យ Liverpool នឹងពង្រឹងបន្ថែមទៀតបាទក្នុងក្លឹបហើយកីឡាករពីររូបទៀតហ្នឹងគឺ Dominic Solanke Dominic Solanke ហ្នឹងគឺទិញមកពី Chelsea គឺតម្លៃគឺ0ដោយសារតែគាត់ទិញពី Chelsea ដោយសារតែ Solanke ហ្នឹងគាត់អស់កុងត្រាជាមួយ Chelsea អញ្ចឹងធ្វើឲ្យតម្លៃផ្ទៃមក Liverpool ហ្នឹងគឺ free បាទហើយម្នាក់ទៀតហ្នឹងគឺ Andrew Robertson គឺទិញមកពី Hull City ក្នុងតម្លៃ5លានផោនគាត់គឺជាខ្សែការពារបាទហើយចំពោះការលក់កីឡាកររបស់ Liverpool វិញគឺមានដូចជា Lucas គឺគាត់វានិយាយសួរស្ដាប់គឺថាគាត់ជាវីរៈបរិសុទ្ធគឺជា legend របស់ក្លឹបបាទតែដោយសារតែនៅ Liverpool ហ្នឹងគាត់សង្កត់ថាគុំរបស់គាត់អត់សូវដាស់បាទដោយសារឲ្យ Liverpool គាត់មានខ្សែបម្រើឆ្នាំច្រើនអញ្ចឹងឯងទើបធ្វើឲ្យ Liverpool ហ្នឹងដាច់ចិត្តលក់វីរៈបរិសុទ្ធរបស់ខ្លួន Lucas ទៅឲ្យក្លឹប Lazio ក្នុងតម្លៃ5លានផោនបាទនិយាយទៅដូចជាយើងអស់ហើយព្រោះដោយសារតែកម្មវិធីនេះគឺយើងលើកយកមកតែក្លឹបកំពូលទេជាក់ស្ដែងការដោះកីឡាករនៅក្នុង Premier League ក៏ដូចជា La Liga នឹងមានជាច្រើនទៀតប៉ុន្តែយើងសូមលើកតែក្លឹបណាដែលគួរចាប់អារម្មណ៍នៅក្នុងលីគកំពូលអេស្ប៉ាញនិងលីគកំពូលអង់គ្លេសទេអូខេឥឡូវយើងចាំមើលទាំងអស់គ្នាថាតើ Premier Leagueតើក្លឹបណានឹងខ្លាចជាម្ចាស់ជើងឯកនៅរដូវកាល2017-2018ក៏ដូចជាតើក្លឹបណានឹងអាចខ្លាចជាជើងឯក La Liga នៅអេស្ប៉ាញអញ្ចឹងមានតែទស្សនិកជនចាំតាមដានមើលទាំងអស់គ្នាចាស់ស្ដាយដូចជាលីគកំពូលអង់គ្លេស Premier League គឺនឹងចាប់ផ្ដើមនៅយុគនេះហើយបាទហើយលីគកំពូលអេស្ប៉ាញនឹងចាប់ផ្ដើមនៅរយៈពេល2សប្ដាហ៍ទៀតអញ្ចឹងពួកយើងបានជម្រាបជូននៅព័ត៌មានដោះដូរកីឡាករមួយចំនួនធំផងដែរហើយអញ្ចឹងប្រិមិត្តមានមតិក៏ដូចជាចបល់អាចខមមិននៅខាងក្រោមបានជាទីបញ្ចប់ខ្ញុំបាទ
តារានិងសិលាក៏ដូចជាក្រុមការងារសូមអរគុណសូមជម្រាបលាជួបគ្នានៅឱកាសក្រោយទៀត